ជម្រាបសួរខ្ញុំបាទពិសិដ្ឋស្ថាបនិករបស់ PM Leadership បាទនៅពេលនេះខ្ញុំបាទមានកិត្តិយសសូមធ្វើជូននៅខ្សែវីដេអូ live ដែលជាផ្នែកមួយនៃ Coaching Minute with Piseth Kham បាទអញ្ចឹងសម្រាប់អស់លោកស្រីដែលធ្លាប់បានតាមដានទស្សនានៅ Coaching Minute with Piseth Kham ពីមុនមកបាទសូមស្វាគមន៍មកកាន់កម្មវិធីរបស់យើងសាជាថ្មីហើយខ្ញុំជឿជាក់ថានៅក្នុងកម្មវិធីរបស់យើងនៅរាត្រីនេះខ្ញុំនឹងផ្ដល់នូវអ្វីមួយដែលជាគុណប្រយោជន៍ជាគុណតម្លៃសម្រាប់អស់លោកស្រីដើម្បីទុកជាចំណេះដឹងទុកជាបទពិសោធន៍ដើម្បីធ្វើឲ្យអស់លោកស្រីទទួលបានអ្វីមួយដែលថ្មីដែលអាចធ្វើឲ្យជីវិតរបស់លោកស្រីមានភាពប្រសើរឡើងបាទអញ្ចឹងនៅពេលនេះម៉ោង 9:33 នាទីបាទសម្រាប់លោកស្រីដែលបានចូលកាន់មកកម្មក្នុងកម្មវិធី Facebook Live របស់ខ្ញុំនៅពេលនេះខ្ញុំបាទស្នើសុំអស់លោកស្រីជួយ click like ឬក៏ comment នៅខាងក្រោមហើយសូមអស់លោកស្រីជួយ share បន្តដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋកម្ពុជារបស់យើងផ្សេងទៀតគាត់អាចមានលទ្ធភាពនៅក្នុងការទទួលបាននៅការសិក្សារៀនសូត្រចេញពីការបែងចែករបស់ខ្ញុំបាទ Coaching Minute with Piseth Kham គឺជាដំណើរការនៅក្នុងការផ្ដល់នៅការបែងចែកបទពិសោធន៍ចំណេះដឹងដែលខ្ញុំតែងតែធ្វើជាបន្តបន្ទាប់បាទដោយសារតែខ្ញុំជាអ្នកធ្វើ business អញ្ចឹងពេលខ្លះខ្ញុំរវល់ជាមួយនឹង business ចឹងខ្ញុំអាច commit ថាអូរៀងរាល់ថ្ងៃអាទិត្យឬក៏រៀងរាល់ថ្ងៃសៅរ៍ឬក៏រៀងរាល់ថ្ងៃច័ន្ទគឺអត់ទេអាស្រ័យទៅតាមពេលវេលារបស់ខ្ញុំដែល available ដែលអាចសមស្របដោយសារតែមុននេះបន្តិចខ្ញុំទៅតែមកពីកម្មវិធីមួយដែលយើងបានជួបជុំគ្នាជាមួយនឹងបងបងប្អូនប្អូនអតីតនិស្សិតនៅសាកលវិទ្យាល័យ Vet Maharasi ដែលនៅពេលនេះគេបានបដូរឈ្មោះទៅកាន់ទៅជាឈ្មោះសាកលវិទ្យាល័យជាស៊ីកំចាយមាដែលយើងបានជួបជុំគ្នានៅក្នុងការធ្វើសមាធិធ្វើ TM វិភាគសា Business Opportunity បាទអញ្ចឹងខ្ញុំមិនអាចធ្វើកម្មវិធីនេះឲ្យបានថា fix ពេលវេលាណាមួយជាក់លាក់នោះទេដោយសារតែខ្ញុំគឺជាអ្នកធ្វើ business អញ្ចឹងខ្ញុំមាន schedule មួយចំនួនដែលខ្ញុំត្រូវតែ commit នៅក្នុងកម្មវិធីថ្ងៃនេះខ្ញុំចង់បែងចែកនៅបទពិសោធន៍មួយដែលខ្ញុំបានឆ្លងកាត់រយៈពេលប្រហែលជាមួយសប្តាហ៍ពីរសប្តាហ៍ហើយក៏ដូចជាថ្ងៃនេះបាទគឺពាក់ព័ន្ធជាមួយនឹងការផ្ដល់នៅការបង្វឹកផ្ដល់នៅការបន្តបដាលក៏ដូចជាផ្ដល់នៅការគាំទ្រទៅដល់អតិជនរបស់យើងទៅដល់បងប្អូនរបស់លោកស្រីរបស់យើងដែលគាត់កំពុងតែស្វែងរកឱកាសដើម្បីភាពរីកចម្រើននៅក្នុងអាជីវកម្មក៏ដូចជានៅក្នុងអាជីពរបស់គាត់បាទហើយអ្វីដែលធ្វើឲ្យខ្ញុំភើបរីករាយខ្លាំងបំផុតនៅក្នុងសប្តាហ៍នេះគឺអតិជនរបស់ខ្ញុំ2នាក់ដែលគាត់ជាស្វាមីភរិយានៅក្នុងកម្មវិធី coaching គាត់បានស្វែងរកនៅចំណុចមួយដែលហៅថា sweet spot បាទនៅក្នុង business គឺគាត់បានស្វែងរកនៅ passion របស់គាត់ឃើញគាត់បានស្វែងរកនៅ strength របស់គាត់ឃើញភាពខ្លាំងជាមួយនឹង passion រួចហើយគាត់បាន combine ភាពខ្លាំងរបស់គាត់ជាមួយនឹង passion ឲ្យក្លាយទៅជា business ដែលជា business មួយវាមិនសូវជា sexy ប៉ុន្តែគឺជា business មួយដែលអាចបង្កើតបាននៅ profit បង្កើតបាននៅប្រាក់ចំណូលច្រើនសម្រាប់ក្រុមគ្រួសាររបស់គាត់ក៏ដូចជាក្រុមហ៊ុនរបស់គាត់បាទអញ្ចឹងអ្វីមួយដែលខ្ញុំបានធ្វើបាននៅក្នុងសប្តាហ៍នេះគឺតាក់ទងជាមួយនឹងការជួយអតិជនដើម្បីឲ្យគាត់រកឲ្យឃើញនៅ sweet spot របស់គាត់តាមរយៈការគុំគ្នានៅ passion strength ដើម្បីបង្កើតអ្វីមួយដែលអាចក្លាយទៅជា profitability អញ្ចឹងសម្រាប់អស់លោកស្រីដែលកំពុងតែធ្វើអាជីវកម្មខ្ញុំលើកទឹកចិត្តឲ្យអស់លោកស្រីស្វែងរកនៅ sweet spot របស់យើងតាមរយៈការ identify នៅpassion តើតើយើង passion របស់យើងអីគេហើយ strength របស់យើងអីគេអ្វីទៅជាភាពខ្លាំងរបស់យើងកាលណាយើងធ្វើអ្វីមួយដែលមិន follow ទៅតាម passion អស់លោកស្រីអាចមានលុយប៉ុន្តែគេហៅថាមានលុយប៉ុន្តែ miserable មានលុយប៉ុន្តែជីវិតគ្មានសេចក្តីសុខផ្លូវចិត្តគ្មានសេចក្តីរីករាយផ្លូវចិត្តបាទជីវិតពោពេញទៅដោយភាពតប់ប្រមល់ពោពេញទៅដោយភាពធុញទ្រាន់ពោពេញទៅដោយបញ្ហាបើសិនជាយើងធ្វើកិច្ចការ follow តាម passion follow តាម
strength របស់យើងប៉ុន្តែយើងធ្វើតែអត់បានលុយយើងនឹងទទួលបានអារម្មណ៍មួយគឺ happy and be broke បាទអញ្ចឹងនៅក្នុងនេះអ្វីដែលសំខាន់គឺយើងត្រូវ combine រវាង passion ជាមួយ strength បូកជាមួយនឹង economic engine economic driveនៅពេលដែលយើងផ្គុំទាំងបីនឹងចូលគ្នាអាចធ្វើឲ្យជីវិតរបស់យើងមានការផ្លាស់ប្ដូរអញ្ចឹងបើសិនជាអស់លោកស្រីចង់ដឹងថាតើអ្វីទៅដែលហៅថា passion អ្វីទៅដែលថា strength បូករួមជាមួយនឹង economic engine ឬក៏គេហៅថា economic drive ឬក៏ drive ដើម្បីបង្កើនប្រាក់ចំណូលបានច្រើនបើលោកស្រីអាចស្វែងរកនៅមនុស្សដែលគាត់មានសមត្ថភាពនៅក្នុងការផ្ដល់នៅការបង្វឹកផ្ដល់នៅការបង្ហាត់បង្ហាញដែលនៅក្នុងសភៅមួយដែលមានចំណងជើងថា good to great គឺជាសភៅមួយដែលគេនិយាយអំពីក្រុមហ៊ុនដែលមានគ្នា2 3នាក់បាទចាប់ផ្ដើមអត់មានលុយរហូតដល់ក្រុមហ៊ុនដែលមានប្រាក់ចំណូលដល់លានរយលានរហូតដល់ billion អញ្ចឹងគេបានមើលឃើញថាក្រុមហ៊ុនដែលមានភាពរីកចម្រើនបែបហ្នឹងឧទាហរណ៍ដូចជាក្រុមហ៊ុនដៃគូរបស់ខ្ញុំមួយនៅម៉ាឡេស៊ីបន្ទាប់ពីក្រុមហ៊ុនរបស់គាត់បានបញ្ជូនក្រុមការងាររបស់គាត់ថ្នាក់ management របស់គាត់ចូលទៅក្នុងកម្មវិធីមួយគឺ Money and You ក្រុមហ៊ុនរបស់គាត់រីកចម្រើនតាំងពី93រហូតមកដល់ឥឡូវ96បាទក្នុងមួយឆ្នាំគឺ 60% អញ្ចឹងគាត់កើនឡើងរហូតដល់ឥឡូវគាត់រកបានជា100លានសម្រាប់ total income របស់គាត់ហើយគាត់ធ្វើការតិចជាងមុនបាទខ្ញុំជឿថាបងៗអស់លោកស្រីដែលកំពុងតែធ្វើ businessបាទយើងចង់ធ្វើការតិចប៉ុន្តែយើងទទួលបានផលច្រើនព្រោះហើយយើងដូចខ្ញុំតែងតែនិយាយការចាប់ផ្ដើមក្រុមហ៊ុនប្រៀបបានដូចយើងចិញ្ចឹមកូនក្មេងយើងមិនមែនចិញ្ចឹមសត្វចិញ្ចឹមនោះទេយើងមិនមែនចិញ្ចឹម pet នោះទេ pet មានន័យថាជាសត្វចិញ្ចឹមបើសិនជាយើងចិញ្ចឹមឧទាហរណ៍ដូចជាឆ្កែទោះបីតែអស់លោកស្រីនាំឆ្កែនឹងទៅតាមទីសាធារណៈគឺយើងត្រូវដឹកវាយើងត្រូវកាន់ខ្សែរហូតប៉ុន្តែ business អត់ចឹងទេនៅពេលដែលយើងចាប់ផ្ដើមឲ្យសមស្រប business គឺជាមនុស្សបាទដូចជាកូនក្មេងអញ្ចឹងនៅពេលដែល business នឹងពេញរូបពេញរាងប្រៀបបានដូចមនុស្សនៅពេលដែលមនុស្សនឹងពេញរូបពេញរាងរៀនចប់សាកលវិទ្យាល័យចប់មហាវិទ្យាល័យគាត់អាចរស់រានមានជីវិតដោយខ្លួនឯងបានអញ្ចឹងយើងអត់ចាំបាច់ទៅមើលការថែទាំគាត់អូអាយុ20ហើយធ្វើគួរធ្វើចេះអាយុ30យើងនៅដឹកដៃគាត់គឺអត់ចាំបាច់ទេបាទអរគុណច្រើនលោកដុកទ័របាទដែលបានចូលរួមនៅក្នុងការទស្សនាបាទអញ្ចឹងជា goal សំខាន់នៅពេលដែលយើងរក passion ឃើញយើងរក strength របស់យើងឃើញហើយយើង combine រវាង strength ជាមួយនឹង passion របស់យើងយើងផ្គុំជាមួយនឹងពាក្យថា economic engine បាទ business របស់យើងទៅមុខលឿនបាទអញ្ចឹងសម្រាប់បងបងដែលមិនទាន់មាន business ខ្ញុំលើកទឹកចិត្តឲ្យស្វែងរកអ្នកណាម្នាក់ដែលគាត់មានសមត្ថភាពនៅក្នុងការជួយបាទអ្នកណាម្នាក់ដែលមានសមត្ថភាពនៅក្នុងការ hack ខួរក្បាលយើងដើម្បីឲ្យយើង discover strength passion ជាមួយនឹង economic drive បាទការពិគ្រោះមិញជាផ្នែកមួយនៃកម្មវិធី YouTube.0 យើងបានធ្វើការជួបជុំហើយយើងបានបំលែងស្ថានភាពមួយដែលគេហៅថា impossible become possible តែភាសាអង់គ្លេសគេប្រើពាក្យមួយគឺ breakthrough breakthrough គឺជាកលៈទេសៈមួយដែលមនុស្សគិតថាកិច្ចការមួយដែលខ្លួនឯងមិនអាចធ្វើកើតកិច្ចការមួយឧបសគ្គមួយដែលខ្លួនឯងមិនអាចគ្រប់គ្រងបានឬហើយគាត់ធ្វើបានគាត់គ្រប់គ្រងបានគាត់មានអារម្មណ៍ថាគាត់ស្រឡះខ្លួនគាត់ជោគជ័យគាត់រីករាយពោលគឺគាត់អាចដោះនៅឆ្អឹងទៅតឹងកដែលមាននៅក្នុងខ្លួនឯងដែលជាទូទៅចឹងទៅតឹងកដែលខ្ញុំកំពុងតែនិយាយគឺពាក់ព័ន្ធជាមួយនឹង psychology របស់យើងតាក់ទងជាមួយ attitude តាក់ទងជាមួយ habit របស់យើងដែល coach របស់ខ្ញុំក៏តែងតែនិយាយថាអាជីវកម្មតូចតូចស្លាប់ទៅវិញ 90% មុនអាយុ10ឆ្នាំដោយសារតែចំណុចមួយគឺម្ចាស់អាជីវកម្មមានកង្វះខាតចំណេះដឹងផ្នែក business ឬក៏មានកង្វះខាតផ្នែក psychology ផ្នែក businessប៉ុន្តែអត់ទទួលស្គាល់ថាគាត់មានការខ្វះខាតអញ្ចឹងគាត់ធ្វើការនៅក្នុងកម្រិតមួយនៅដដែលប៉ុន្តែនៅដល់ពេលមួយគាត់ស្លាប់ទៅវិញ business មាន2 business លក្ខណៈទ្រង់ទ្រាយធំដែលមាន system មានអីគ្រប់គ្រាន់ជាទូទៅឱកាសគាត់ស្លាប់ទៅវិញមុនអាយុ40ឆ្នាំបាទ Fortune 500 company មានន័យថាក្រុមហ៊ុនលំដាប់ធំធំជាងគេនៅថ្នាក់សកលលោកកម្រិត5លេខរៀងទីលេខ1រហូតដល់លេខរៀងទី500ជាទូទៅគាត់ស្លាប់ទៅវិញនៅក្នុងកំឡុងពេលមុនអាយុ40ឆ្នាំមានន័យថាក្រុមហ៊ុននឹង20ឆ្នាំ30ឆ្នាំ
ជិតដល់40ឆ្នាំគាត់ស្លាប់ទៅវិញហើយក្រុមហ៊ុនភាគច្រើនតូចតូចមិនទាន់មាន system មិនទាន់មានរចនាសម្ព័ន្ធច្បាស់លាស់លក្ខណៈក្រុមគ្រួសារគាត់រស់នៅរៀនមានជីវិតបានតិចជាង10ឆ្នាំគាត់ស្លាប់ទៅវិញប៉ុន្តែយើងមានវិធីសាស្ត្រនៅក្នុងការសង្គ្រោះដូចនៅពេលបច្ចុប្បន្នពួកខ្ញុំកំពុងតែធ្វើការlink ចូលគ្នាជាមួយនឹងក្រុមហ៊ុនធំធំនៅខាងក្រៅដោយសារយើងដល់កម្រិតមួយសម្រាប់ខ្ញុំពួកយើងធ្វើបាន6ឆ្នាំអញ្ចឹងយើងចាប់ផ្ដើមដល់កម្រិតមួយដែលយើងត្រូវ upgrade ទៅមួយកម្រិតទៀតដូចថ្ងៃមុនខ្ញុំទៅសិង្ហបុរីខ្ញុំត្រូវបានគេជ្រើសរើសជា coach ម្នាក់នៅក្នុងចំណោម coach 30នាក់នៅក្នុងអាស៊ីរបស់យើងដោយសារអ្នកដែលចូលរួមវគ្គ Money and You ហើយយើងបានចូលរួមនៅក្នុងកម្មវិធីរៀនអំពីវិធីសាស្ត្រនៅក្នុងការ coach រៀនវិធីសាស្ត្រអំពីការជួយ support ទៅដល់អ្នកធ្វើ business បាទអញ្ចឹងយើងបានបង្កើតជាសហគមន៍មួយដែលនៅពេលនេះគេជ្រើសរើស top coachនៅឥណ្ឌាមាន2-3នាក់ពិសេសម្នាក់ស្រីនោះគាត់គឺជាមនុស្សដែលល្បីផ្នែក trainer សម្រាប់ស្ត្រីគាត់ជា motivational speaker សម្រាប់នារីហើយជា business consultant សម្រាប់ women entrepreneur នៅសហរដ្ឋនៅឥណ្ឌាហើយយើងមានអ្នកលេចធ្លោនៅសិង្ហបុរីនៅម៉ាឡេបាទរួមគ្នាយើងផ្គុំគ្នាបាន30នាក់ហើយខ្ញុំក្នុងចំណោមមនុស្សទាំង30នាក់ហ្នឹងអញ្ចឹងនៅព្រឹកមិញយើងបានធ្វើកិច្ចការមួយចំនួនជាផ្នែកមួយនៃកម្មវិធី YouTube.0 ដោយសារ YouTube.0 យើងនឹងធ្វើនៅថ្ងៃទី31ខែធ្នូឆ្នាំ2016យើងនេះប៉ុន្តែមុននឹងដល់ពេលនោះបាទតាមពិតកម្មវិធីរបស់យើងគឺចាប់ផ្ដើមហើយព្រឹកមិញយើងចាប់ផ្ដើមពេលវេលាម៉ោង8ព្រឹកលោកតាម៉ោង12ម៉ោង71ថ្ងៃត្រង់បាទហើយយើងឃើញថាបងបងភាគច្រើនគាត់ breakthrough បាទគាត់ breakthrough បាទបើសិនជាអស់លោកស្រីចង់យល់ពាក្យថា breakthrough យ៉ាងម៉េចបាទ Google បាទសួរគ្រូតារបស់យើងពាក្យថា break ហើយនឹង through បាទបងបងអស់លោកស្រីវាយទៅឃើញហើយ breakthrough និយមន័យគឺ a moment in time when impossible become possible បាទកាលៈទេសៈមួយដែលកិច្ចការដែលយើងគិតថាមិនអាចទៅរួចហើយយើងអាចធ្វើកើតបាទគឺជា breakthrough អញ្ចឹងនៅក្នុងកម្មវិធីរបស់យើង YouTube.0 យើងនឹងបន្តជួបគ្នាម្ដងពីរដងទៀតមុនពេលកម្មវិធីចាប់ផ្ដើមនៅថ្ងៃទី31ហើយអ្នកដែលគាត់បានចុះឈ្មោះចូលហើយគាត់នឹងបន្តទទួលបាននៅការផ្ដល់នៅការ support ក្នុងមួយខែយើងធ្វើម្ដងហើយបន្ទាប់ពីកម្មវិធី YouTube.0 នឹងទៀតសោតពួកគាត់នឹងទទួលបាននៅការ support ដោយសារតែនៅក្នុង YouTube.0 គឺជាកម្មវិធីមួយដែលផ្ដល់នៅការ upgrade ខ្លួនយើងពី version ដែលយើងកំពុងតែមានដោយនៅពេលព្រឹកមិញនេះមានបងបងយើងភាគច្រើនគាត់ upgrade ខ្លួនគាត់តាមរយៈការដែលខ្ញុំធ្វើជាអ្នកជា coach ពាក្យថា coach មានន័យថាខ្ញុំអត់ផ្ដល់នៅចំណេះដឹងអីថ្មីទេខ្ញុំអត់ផ្ដល់នៅជំនាញអីថ្មីទេប៉ុន្តែខ្ញុំគឺជាអ្នកនាំផ្លូវដើម្បីឲ្យអស់លោកស្រី discover រកឲ្យឃើញនៅអ្វីមួយដែលជាសក្តានុពលនៅអ្វីមួយដែលជាកតារៀងស្ទះនៅអ្វីមួយដែលជាធម្មពលដែលលោកស្រីអាច tap រួចហើយយកមកប្រើប្រាស់ដែលធ្វើឲ្យជីវិតរបស់លោកស្រី business របស់លោកស្រីមានការផ្លាស់ប្ដូរបាទរហូតមកដល់ពេលនេះដូចខ្ញុំតែងតែនិយាយម្ដងហើយម្ដងទៀតអ្នកដែលទទួលបាននៅការបង្វឹកផ្ទាល់ក្តីពិសេសស្វាមីភរិយាបាទមិនទាន់មាននរណាម្នាក់ដែល fail ទេហើយភាគច្រើនគាត់មិនទាន់មាន business នៅពេលដែលជួបខ្ញុំឥឡូវគាត់មាន businessប៉ុន្តែឥឡូវនេះដោយសារតែខ្ញុំបានទៅសិក្សាខ្ញុំរៀននៅវិធីសាស្ត្រមួយហើយខ្ញុំកំពុងតែធ្វើការចង់ធ្វើការសាកល្បងបើសិនជាមនុស្ស2នាក់អត់ត្រូវគ្នាខ្ញុំមានវិធីសាស្ត្រមួយទៀតដោយសារតែខ្ញុំបានរៀនពី Tony Robbins បើសិនជាមនុស្ស2នាក់អត់ត្រូវគ្នាពិសេសស្វាមីភរិយាខ្ញុំអាចប្រើវិធីសាស្ត្រហ្នឹងធ្វើឲ្យមនុស្ស2នាក់ហ្នឹងមិនចាំបាច់និយាយរកគ្នាគេហៅថា indirect negotiationបាទ indirect negotiation ការចរចាដោយប្រយោលពីរអ្នកនឹងមិនចាំបាច់រកនិយាយរកគ្នាប៉ុន្តែបញ្ចប់ session ដែលខ្ញុំធ្វើពីរអ្នកនឹងស្រឡាញ់គ្នាកាន់តែខ្លាំងជឿជាក់គ្នាកាន់តែខ្លាំងហើយសម្ព័ន្ធភាពស្វាមីភរិយារបស់គាត់ឬក៏ក្រុមការងាររបស់គាត់មានភាពស្អិតរមួតកាន់តែខ្លាំងបាទអញ្ចឹងខ្ញុំកំពុងតែប្រើប្រាស់សម្រាប់បងបងដែលគាត់កំពុងតែទទួលបាននៅការបង្វឹកដោយសារដូចព្រឹកមិញបងប្អូនទាំងអស់គាត់ឯកភាពជាមួយនឹងភាសាមួយដែលអ៊ំជា coach របស់ខ្ញុំជា mentor របស់ខ្ញុំគាត់នៅអូស្ត្រាលីតាមពិតគាត់ជាគ្រូរបស់ខ្ញុំ
នៅស្គាល់ជា live weight មហាសីប៉ុន្តែគាត់សុំខ្ញុំធ្វើជាក្មួយដោយសារគាត់មើលឃើញថាគាត់អាចផ្ទេរនៅអ្វីមួយឲ្យខ្ញុំគឺចំណេះដឹងមិនមែនទ្រព្យមិនមែនសម្បត្តិមិនមែនអីទាំងអស់គឺចំណេះដឹងអញ្ចឹងអ្វីមួយដែលគាត់និយាយដែលខ្ញុំចងចាំមិនភ្លេចគឺ success start from home finish from home បាទភាពជោគជ័យអាចភាពជោគជ័យអាចចាប់ផ្ដើមពីផ្ទះហើយអាចបញ្ចប់នៅក្នុងផ្ទះអញ្ចឹងមានន័យថាក្រុមគ្រួសារសម្ព័ន្ធភាពក្រុមគ្រួសារសម្ព័ន្ធភាពរវាងឪពុកនិងម្ដាយហើយដូចព្រឹកមិញនេះយើងឃើញថាមាន breakthrough មួយចំនួនពាក់ព័ន្ធជាមួយនឹងតំណែងតំណងរវាងកូនជាមួយម្ដាយហើយជាមួយនឹងសមាជិកនៅក្នុងក្រុមគ្រួសារហើយវាគឺជាឫសគល់នៃភាពជោគជ័យនៅក្នុងអាជីវកម្មដូចបងមួយគាត់ទោះបីគាត់ធូរធារគាត់ជោគជ័យនៅក្នុងក្រុមគ្រួសាររបស់គាត់ប៉ុន្តែមិនប្រកាសថាគាត់នឹងស្នងមរតកនៅ business នៅអាជីពដែលម្ដាយឬក៏ក្រុមគ្រួសាររបស់គាត់ផ្ដល់ឲ្យគាត់ទេអញ្ចឹងយើងត្រូវតែជួយគាត់ដើម្បីស្វែងរកនៅ passion របស់គាត់ស្វែងរកនៅ strength របស់គាត់ដើម្បីគាត់ tap into business opportunity ធ្វើឲ្យគាត់ grow បាទសម្រាប់បងបងដែលគាត់បានចូលរួមការពីព្រឹកមិញគាត់នឹងបន្តទទួលបាននៅការជួបជុំជាប្រចាំខែដែលខ្ញុំនឹងដោយសារដំណាក់កាលរបស់ខ្ញុំនេះវាខុសពីមុនបាទខុសពីមុនយ៉ាងម៉េចឆ្នាំ2011 2012ពេលនោះអ្វីដែលខ្ញុំធ្វើគឺជា pure business របស់ខ្ញុំវាគឺជាឆ្នាំងបាយ 100% របស់ខ្ញុំប៉ុន្តែនៅពេលនេះអ្វីៗមានការផ្លាស់ប្ដូរបន្តិចដោយសារតែយើងចាប់ផ្ដើមមានប្រភពផ្សេងអញ្ចឹងអ្វីដែលយើងធ្វើដោយព្រឹកមិញនេះពួកគាត់ចូលដោយមិនចាំបាច់បង់ថ្លៃបាទហើយអ្វីដែលគាត់ទទួលបានបើសិនជាពួកគាត់ចូលនៅសិង្ហបុរីឬក៏នៅម៉ាឡេស៊ីអ្វីដែលខ្ញុំផ្ដល់ជូនព្រឹកមិញគេហៅថា strategic intervention strategic coaching ឬក៏ key decision coaching strategy បាទពួកគាត់ត្រូវចំណាយច្រើនមែនទែនបាទចំណាយច្រើនមែនទែនបាទអ្នកខ្លះគាត់ឆាយរហូតដល់$5,000រយៈពេល1ម៉ោងអ្នកខ្លះ$2,000រហូតក្នុង1ម៉ោងហើយប្រសិទ្ធភាពដោយព្រឹកមិញនេះព្រឹកមិញសវិតប្រសិទ្ធភាពខ្លាំងមែនទែនបាទគាត់នៅរហូតដល់យើងបញ្ចប់កម្មវិធីហើយគាត់អត់ចង់ចេញទៅណាគាត់នៅពិភាក្សាគ្នាគាត់នៅបែងចែកឃើញថាការតំណតំណងរវាងមនុស្សនិងមនុស្សនៅពេលដែលដល់ដំណាក់កាលមួយដែលគាត់លែងប្រើខួរក្បាលដើម្បីតំណតំណងគាត់ប្រើបេះដូងដើម្បីតំណតំណងអញ្ចឹងធ្វើឲ្យមនុស្សចាប់ផ្ដើមរាប់អានចាប់ផ្ដើមស្រឡាញ់គ្នាហើយនៅពេលនេះនៅពេលនោះហើយដែល business ចាប់ផ្ដើមរីកចម្រើនដោយសារមនុស្សផ្ដល់ការតំណតំណងតាមរយៈការប្រើប្រាស់បេះដូងមនុស្សជឿជាក់គ្នាអញ្ចឹងបានខ្ញុំធ្លាប់និយាយជាមួយនឹង mentor របស់ខ្ញុំថាមនុស្សដែលខ្ញុំចង់ធ្វើ business ជាមួយបើសិនជាគាត់អត់ចូលកម្មវិធីមួយចំនួនឧទាហរណ៍ដូចជា money and you ខ្ញុំពិបាកនៅក្នុងការធ្វើជាមួយហើយដូចនៅស្រុកខ្មែរបើសិនជាគាត់អត់បានចូលនៅក្នុងកម្មវិធីដូចសេរៀង YouTube.0 ឬក៏កម្មវិធីមួយចំនួនដែលគាត់ផ្សារភ្ជាប់គាត់ connect ខួរក្បាលរបស់គាត់ជាមួយបេះដូងរបស់គាត់ដើម្បីធ្វើសេចក្តីសម្រេចចិត្តយើងពិបាកធ្វើការជាមួយដោយសារតែមនុស្សពាក់ម៉ាស់ជាច្រើនសតោគាត់ដឹងថាខ្លួនគាត់ជាអ្នកណាតែអ្វីដែលគាត់ចង់បានគឺជាម៉ាស់ដែលពាក់នៅពីមុខបាទម៉ាស់ដែលពោពេញទៅដោយសេចក្តីខ្លាចសេចក្តីអៀនសេចក្តីខ្មាស់អៀនការព្រួយបារម្ភខ្លាចអ្នកដតីរិះគន់មានរឿងជាច្រើនហើយគាត់ជាទូទៅมันមានភាពគេហៅថា authenticity បាទនៅពេលដែលខ្ញុំចូលកម្មវិធីមួយតាក់ទងជាមួយនឹង genius បាទ geniusអលោកស្រីធ្លាប់លើពាក្យថា genius តើអ្វីទៅដែលហៅថា genius ដោយ Albert Einstein គាត់គឺជា genius អញ្ចឹង genius គេនិយាយថានៅពេលដែលមនុស្សនឹងចាប់ផ្ដើម combine ចូលគ្នារវាង authenticity មានន័យថាមនុស្សនឹងស្មោះត្រង់ជាមួយខ្លួនឯងមានសុចរិតភាពមានភាពស្មោះត្រង់អ្វីដែលគាត់និយាយអ្វីដែលគាត់ធ្វើអ្វីដែលគាត់គិតគឺតែមួយអ្វីដែលយើងមើលឃើញគាត់នៅទីសាធារណៈដោយអ្វីដែលគាត់ធ្វើអ្វីៗផ្សេងទៀតដែលយើងមិនឃើញឬក៏គាត់នៅតែឯងអញ្ចឹងមនុស្សនឹងយើងអាចធ្វើអ្វីមួយជាមួយគ្នាបានហើយបន្តមកទៀតគាត់មានគេហៅថាគាត់ master លើអីមួយច្បាស់លាស់បើសិនតែគាត់ប្រកែខាង marketing គឺ marketing គាត់មិនមែនជាមនុស្សដែលអបាទពេលខ្លះមកគាត់ប្រកែខាង marketing ប៉ុន្តែឃើញគេល្បី forex គាត់ទៅ forex មួយផ្លែទៅឃើញគេអល្បីខាងស្អីមួយអញ្ចឹងទៅគាត់ទៅមួយផ្លែតអញ្ចឹងទៅបាទមិនមែនមនុស្សប្រភេទហ្នឹងទេមនុស្សប្រភេទហ្នឹងគេហៅថា opportunity seeker បាទមនុស្សស្វែងរកឱកាស
តាមពិតឱកាសមានច្រើនណាស់ប៉ុន្តែបើសិនជាយើងអត់ខ្លាចទៅជា strategic thinker ឬក៏ strategic business builder ទេយើងនឹងខ្លាចទៅជាមនុស្សដែលរត់តាមឱកាសបាទយើងរេរហូតយើងរេរហូតរេរតាមទីផ្សាររហូតបាទរេរហូតបាទអញ្ចឹងយើងអត់មានភាពខ្លាំងនៅក្នុងខ្លួនយើងអត់មានលក្ខណៈថា strategic thinker strategic business builder នៅខាងក្នុងខ្លួនទេអញ្ចឹងយើងអត់អាចស្វែងរកនៅ genius របស់យើងនៅក្នុងការអនុវត្តនៅអ្វីដែលយើងកំពុងតែធ្វើទេអញ្ចឹងអាច5ឆ្នាំយើងដូរអាជីព5ឬក៏5ឆ្នាំដូរអាជីព10បាទអញ្ចឹងយើងមិនអាចក្លាយទៅជា genius ឬក៏យើងមិនអាច master យើងមិនអាចក្លាយជា mastery នៅក្នុងអាជីពឬក៏ business របស់យើងទេអញ្ចឹងដូចលោកដុកទ័រអស់លោកស្រីដែលគាត់ធ្វើកិច្ចការជានៅក្នុងវិស័យវេជ្ជសាស្ត្រអញ្ចឹងនៅពេលដែលគាត់ធ្វើចាប់ពី5ឆ្នាំ4 10ឆ្នាំឡើងទៅយើងក្លាយទៅជា brand អញ្ចឹងគេស្គាល់គេឮឈ្មោះគាត់គេឲ្យតម្លៃគេឮឈ្មោះគាត់គេដឹងពីគុណភាពរបស់គាត់អញ្ចឹងជាទូទៅអ្នកធ្វើលក្ខណៈជំនាញគាត់ focus ខ្លាំងហើយគាត់មានលក្ខណៈ strategic អញ្ចឹងនៅពេលដែលគាត់ធ្វើរឿងនៅមួយបានយូរ brand របស់គាត់មានន័យថាយីហោរបស់គាត់កិត្តិនាមរបស់គាត់គេឈ្មោះរបស់គាត់គេដឹងឮច្រើនអញ្ចឹងគាត់អត់ចាំបាច់ទៅធ្វើ marketing ឲ្យច្រើនទេបាទគេស្គាល់អញ្ចឹងព្រឹកមិញយើងជជែកច្រើនតទៅជាមួយនឹង mastery ដោយសារចាប់ពីចុងខែ10នេះយើងក៏មាន coaching group coaching ដែលខ្ញុំរៀបចំគេហៅថា mastery 2.0 សម្រាប់អ្នកដែលគាត់ commit អ្នកដែលចូលចង់ចូល highway បាទដោយសារ mastery 2.0 មិនមែនជាកម្មវិធីលេងសើចទេគឺជាកម្មវិធីសម្រាប់អ្នកណាដែលចង់ highway ដោយសារយើងត្រូវ commit យើងត្រូវ learn យើងត្រូវ break through យើងត្រូវ support បាទយើងត្រូវរត់បាទយើងអាចនៅលេងសើចបានទេដូចខ្ញុំទៅសិង្ហបុរីថ្ងៃមុនបាទឡានតាក់ស៊ីនៅសិង្ហបុរីគេចាប់ផ្ដើមធ្វើតេស្តតាក់ស៊ីដែលមិនមានអ្នកបើកបរមានន័យថាតាក់ស៊ីអត់ចាំបាច់មានមនុស្សបើកបរទេអញ្ចឹងតិចទៀតអ្វីដែលសំខាន់ដូចម្សិលមិញខ្ញុំបានចូលរួមកម្មវិធី conference call ជាមួយនឹង Master Server ដែលគាត់គឺជាគ្រូរបស់ Robert Kiyosaki គាត់គឺជាឪពុកអ្នកមានម្នាក់នៅក្នុងចំណោមឪពុកអ្នកមានទាំង7របស់លោក Robert Kiyosaki ដែលគាត់បានធ្វើ conference call នេះអំពីទំនោររបស់ពិភពលោកគាត់ទស្សន៍ទាយពិភពលោកតើស្អីខ្លះនឹងបាត់បង់ទៅឧទាហរណ៍ដូចជាតកុងតាក់ស៊ីទីទៀតបាត់បង់ហើយនៅប្រទេសរីចម្រើនហើយដូចជាថ្ងៃមុនខ្ញុំទៅសិង្ហបុរីចូលកម្មចូលផ្សារមួយ IKEA Market មកឃើញថាមនុស្សត្រូវបានគេកាត់បន្ថយដោយសារតែគេមានបច្ចេកវិទ្យាពិសេសដូចបែចូលទៅភោជនីយដ្ឋានរបស់គេកាត់បន្ថយមនុស្សច្រើនបាទកិច្ចការមួយចំនួនគឺប្រើដោយសារម៉ាស៊ីនបាទអញ្ចឹងយើងមិនអាចរក្សា speed នៃភាពរីចម្រើន speed នៃការសិក្សារៀនសូត្របាននោះទេគឺយើងត្រូវតែបង្កើនបើសិនជាយើង slow បាទនៅសិង្ហបុរីអ្នកដែលរៀង slow បាត់បង់ឱកាសការងារអញ្ចឹងគេរត់មករកប្រទេសផ្សេងទៀតហើយសម្រាប់ជនជាតិសិង្ហបុរីឬក៏ជនជាតិផ្សេងចូលមកខ្មែរយើងបាទគេ fast ជាងយើងគេលឿនជាងយើងអញ្ចឹងបើសិនជាយើងនៅ slow wowបាទគឺជារឿងគួរឲ្យសោកស្ដាយឱកាសល្អៗត្រូវបានគេចាប់យកហើយយើងខ្លាចទៅជាអ្នករត់តាមគេអ្នកដើរតាមគេយើងខ្លាចទៅជាអ្នកដែលជាដៃជាជើងគេប៉ុន្តែគេដើរតួជាខួរក្បាលគេគិតយើងធ្វើគេគិតយើងធ្វើហើយយើងអាចសម័យមើលអ្នកដែលគិតតើគេគិតដើម្បីខ្លួនគេឬក៏គេគិតដើម្បីយើងបាទអញ្ចឹងអ្វីដែលខ្ញុំចង់លើកឡើងនេះបាទ moral of the story គឺLearn fast, be flexible. ដូចហេតុអីបានជា dinosaur ស្លាប់ដោយសារតែគាត់ adapt បាទគាត់សម្របជាមួយនឹងបរិស្ថានជាមួយនឹងបរិយាកាសជាមួយនឹងធម្មជាតិអត់តាន់អញ្ចឹងគាត់ស្លាប់អញ្ចឹងបាន mentor របស់ខ្ញុំ Master Balantan គាត់និយាយថា the world is changing អញ្ចឹងយើងត្រូវតែ keep learning adapting ខ្លួនយើងហើយយើង change បាទយើង change បើយើងអត់ change ទេការផ្លាស់ប្ដូរកើតមានយើងត្រូវបានគេបំភ្លេចចោលឧទាហរណ៍ដូចជាណូគៀអញ្ចឹងបាទណូគៀគាត់ឆេនដែរតែគាត់រាង slow អញ្ចឹង CEO របស់គាត់គាត់និយាយថាខ្ញុំអត់មានខុសអីទេយើងអត់មានខុសអីទេហេតុអីបានជាយើងមិនមានវត្តមាននៅលើទីផ្សារបាទស្ដាប់ទៅគួរឲ្យអាណិតប៉ុន្តែជារឿងមួយដែលពិភពលោកដើរទៅហើយអញ្ចឹងយើងមិនអាចដើរតួជា victim បានទេយើងត្រូវដើរតួជា architecture យើងត្រូវដើរតួជាវិស្វករដោយព្រឹកមិញ
នៅពេលដែលបងប្អូនអស់លោកស្រីបាទអ្នកខ្លះគាត់ចេញមកពីក្រុមគ្រួសារធូធាមែនតើបាទជោគជ័យមានមែនតើគាត់សួរថាអ្វីដែលខ្ញុំធ្វើគេហៅអីគេខ្ញុំថាគឺជា process មួយគេហៅថា human engineering បាទគឺជា process ជាវិស្វករនៃការអភិវឌ្ឍមនុស្សបាទ human engineering អញ្ចឹងបានអ្នកខ្លះដែលគាត់មកគាត់មានអារម្មណ៍ថាគាត់ដូចជាមិនសូវមានទំនុកចិត្តអ្នកខ្លះអីដូចព្រឹកថ្ងៃមិញខ្ញុំជួប full up client របស់ខ្ញុំម្នាក់ដែលគាត់ធ្វើការនៅក្រុមហ៊ុនធំមួយឥឡូវហ្នឹងគាត់ត្រូវបានគេផ្ដល់ឱកាសនៅក្នុងការបង្វឹកទៅដល់ក្រុមការងារនៅក្នុងក្រុមហ៊ុនរបស់គាត់បាទគឺជារឿងល្អនៅពេលដែលគាត់ខ្លាចជាអ្នកបង្វឹកអ្នកដតីហើយថ្ងៃក្រោយគាត់មានក្រុមហ៊ុនខ្លួនឯងគាត់បង្វឹកសមាជិកនៅក្នុងក្រុមហ៊ុនរបស់គាត់ក្រុមហ៊ុនរបស់គាត់នឹងរីកចម្រើនគេហៅថាដំណាក់កាលនៃភាពរីកចម្រើនរបស់ក្រុមហ៊ុនមាន4ដំណាក់កាលសំខាន់សំខាន់ដំណាក់កាលទី1គេហៅថា start up ដំណាក់កាល start up អ្វីៗទាំងអស់គឺយើងជាម្ចាស់យើងបកកែគ្រប់រឿងបាទយើងបកកែគ្រប់រឿងដំណាក់កាលទី2គេហៅថា initial growth ដំណាក់កាល initial growth យើងចាប់ផ្ដើមចេះបង្វឹកអ្នកដតីអញ្ចឹងនៅក្នុងក្រុមហ៊ុនរបស់យើងយើងមិនមែនជា superstar ទេទេយើងចាប់ផ្ដើមបង្វឹកអ្នកដតីដល់ពេលដំណាក់កាលមួយទៀតគេហៅថា growth បាទ growth stage នៅពេលហ្នឹង system in place everything in place បាទយើងដើរចោលពី3ទៅ6ខែក្រុមហ៊ុនរបស់យើងអាចដំណើរការបានអញ្ចឹងគេហៅថា growth stage ដល់ពេលក្រុមហ៊ុនរបស់យើងចូលដល់ rapid growth បាទ wow very fast បាទ very fast អញ្ចឹងដល់ពេលហ្នឹងតួនាទីរបស់យើងคล้ายជា founder คล้ายជា coach คล้ายជា mentor បាទយើង coach យើង mentor អ្នកជំនាន់ក្រោយដើម្បីឲ្យគាត់ស្នងពីយើងបើអ្វីៗទាំងអស់ដែលយើងមានមិនមែនជារបស់យើងទេសូម្បីតែខ្លួនយើងក៏មិនមែនជារបស់យើងផ្ទះរបស់យើងក៏មិនមែនជាយើងនៅពេលដែលយើងត្រឡប់ទៅវិញនៅពេលដែលយើងត្រឡប់ទៅវិញគឺយើងទៅហើយបាទ number 2 is me បាទមានន័យថាម៉េចបាទត្រូវយល់ពាក្យថា number 2 is number 1 start up ទោះបីយើងមានបុគ្គលិក 1,000 នាក់ក៏ដោយបើសិនជាយើងគឺជាប្រព័ន្ធយើងនៅតែរត់ចុះរត់ឡើងដើម្បីធ្វើឲ្យក្រុមហ៊ុននៅដើរយើងដើរចេញពីក្រុមហ៊ុនអត់បានមួយខែពីរខែទេក្រុមហ៊ុនរបស់យើងគឺ start up បាទ start up stage នៅស្រុកខ្មែររបស់យើង start up ច្រើនណាស់បាទទោះបីគាត់មានបុគ្គលិកឆ្នើមខ្លះចាប់ផ្ដើមបាន10 20ឆ្នាំហើយក៏ដែរប៉ុន្តែគាត់នៅតែ start up ដែរបើនិយាយអំពីដំណាក់នៃការអភិវឌ្ឍដំណាក់នៃភាពរីកចម្រើនរបស់ក្រុមហ៊ុនជាទូទៅខ្វះ BOS business operating system ច្រើនគាត់ខ្វះហ្នឹងច្រើនបាទអញ្ចឹងបានក្រុមគ្រួសារភាគច្រើនដែលគាត់ឬក៏អ្នកធ្វើ business ភាគច្រើនដែលគាត់ចូលក្នុងកម្មវិធីរបស់យើងហើយគាត់បន្តទៅ Money and You គាត់ចាប់ដើមទៅធ្វើជាអ្នកស្ម័គ្រចិត្តដោយសារតែនៅក្នុងចំណោមអ្នកស្ម័គ្រចិត្តយើងសិក្សាបាន BOS business operating system ដែលដូច McDonald's អញ្ចឹង McDonald's គាត់អាចឬក៏ Starbucks បាទអញ្ចឹងអ្វីមួយដែលធ្វើឲ្យក្រុមហ៊ុនមួយចំនួនមានការភ័យព្រួយបារម្ភគឺ system បាទ people fail system succeed people fail system succeed បាទយើងត្រូវចាំពាក្យហ្នឹង people fail system succeed នៅពេលដែលយើងមាន system in place យើងជោគជ័យអញ្ចឹងមកនៅក្នុង YouTube វ៉ាញ់អូអ្វីដែលសំខាន់មុនពេលយើងទៅដល់ system សម្រាប់ company យើង focus រឿង system សម្រាប់មនុស្សសិនបាទទម្លាប់អ្នកដែលគាត់បានចូលព្រឹកមិញគាត់ចាប់ផ្ដើមអ្នកខ្លះគាត់ចាប់ផ្ដើម install នៅ system ថ្មីមួយគឺការមានលំនាំនៅក្នុងការរស់នៅបែបថ្មីគាត់ហាត់ប្រាណគាត់និយាយពាក្យថា I love you សម្រាប់ម៉ាក់ប៉ារបស់គាត់បាទគាត់ហាក់ម៉ាក់ប៉ារបស់គាត់គាត់ភ្ញាក់ពីម៉ោង5ដើម្បីធ្វើសមាធិគាត់ភ្ញាក់ពីម៉ោង5ដើម្បីហាត់ប្រាណដើម្បីរៀបចំគោលដៅបាទគាត់មានរឿងជាច្រើនទៀតនោះគឺជា system បើសិនជាយើងអត់មាន system លក្ខណៈ personal ទេទោះបីក្រុមហ៊ុនរបស់យើងមាន system ល្អប៉ុណ្ណាក៏ដោយដូចខ្ញុំស្គាល់អ្នកខ្លះគាត់បាទគាត់មានក្រុមហ៊ុនគាត់មានលុយឲ្យទៅលើគេនិយាយថាអូ system នេះល្អ system នោះល្អគាត់យកមកដាក់ចូលនៅក្នុងក្រុមហ៊ុនរបស់គាត់ប៉ុន្តែមនុស្សអត់មាន system មនុស្សអត់មានវិន័យមនុស្សអត់មានទម្លាប់ល្អអញ្ចឹងsystem របស់គាត់ចំណាយលុយចោលអត់ប្រយោជន៍ខ្លះទៅជាសម្រាប់បាទអញ្ចឹងនៅក្នុង YouTube ផាច់អូផ្ដោតសំខាន់គឺពីណាគេជាអ្នក run company ពីណាគេជាអ្នកគ្រប់គ្រង company មនុស្សបើសិនជាមនុស្សអត់មានវិន័យអត់មានទម្លាប់អត់មាន
គេហៅថា operational system នៅខាងក្នុងខ្លួននេះល្អទេបាទ no way បាទពិបាកនៅក្នុងការធ្វើឲ្យ business របស់យើងជោគជ័យហើយពិសេសយើង start up ក្រុមហ៊ុនរបស់យើងតូចតូចយើងត្រូវការនឹងខ្លាំងណាស់ដូចគ្រូរបស់ខ្ញុំគាត់និយាយអញ្ចឹងក្រុមហ៊ុន 90% ស្លាប់ទៅវិញមុនអាយុ10ឆ្នាំដោយសារតែកង្វះខាតចំណេះដឹងផ្នែក business ហើយនឹង psychology ផ្នែក business របស់ម្ចាស់អាជីវកម្មហើយគាត់អត់ទទួលស្គាល់ថាគាត់ខ្វះឬក៏អ្នកខ្លះដឹងថាខ្វះហើយប៉ុន្តែគាត់អត់រត់រោអ្នកជួយបើអត់រត់រោអ្នកជួយសម្រាប់ខ្ញុំតាំងពីចាប់ពីឆ្នាំ2013-14 មកខ្ញុំបន្តមានកម្មវិធី coaching រហូត Bill Gates ហើយនឹង CEO របស់ Google គាត់និយាយថា everyone needs a coach អញ្ចឹងខ្ញុំតែនិយាយលេងជាមួយនឹងបងបងដែលចូលកម្មវិធីរបស់ខ្ញុំតែខ្ញុំតែនិយាយថា Bill Gates និយាយថា everyone needs a coach បើសិនជាបងបងនិយាយថា I don't need a coach wow ថាបងមានជាង Bill Gates បងជោគជ័យជាង Bill Gates បងធ្វើអ្វីៗទាំងអស់គឺល្អជាង Bill Gates បើសិនជា Bill Gates គាត់និយាយថាគាត់ត្រូវការខូចសម្រាប់គាត់លេងអុកក៏គាត់ត្រូវការខូចហាត់ប្រាណក៏គាត់ត្រូវការខូចតំណាក់តំណងក្រុមគ្រួសារក៏គាត់ត្រូវការខូចហាធ្វើសមាធិក៏គាត់ត្រូវការខូចអញ្ចឹងបើសិនជាណាណាម្នាក់និយាយថា I don't need a coach wow បាទអបអសាទរគាត់ហើយតែដៃអបអសាទរគាត់ដោយសារតែគាត់ខ្លាំងជាង Bill Gatesបាទអញ្ចឹងព្រឹកមិញទៅទៅយើងបាននិយាយភាគច្រើនហើយឲ្យតែខ្ញុំបែងចែកខ្ញុំចាត់ទុកហើយខ្ញុំ design កម្មវិធីនេះឡើងទោះបីខ្ញុំបែងចែកលក្ខណៈជាបទពិសោធន៍ការពីព្រឹកមិញប៉ុន្តែក៏ជួយបានច្រើនទៅដល់ការស្វែងយល់ដល់អស់លោកស្រីហើយខ្ញុំក៏មានសេចក្តីរំភើបរីករាយដោយសារតែបងប្អូនយើងគាត់ចាប់ដើមមានការផ្លាស់ប្ដូរច្រើនហើយយើងចាប់ដើមធ្វើអ្វីៗប្រកបដោយសេចក្តីស្រឡាញ់ដោយសារតែអ្វីៗគ្រប់យ៉ាងដែលយើងមានអ្វីៗដែលគ្រប់យ៉ាងដែលយើងកំពុងទៅធ្វើមិនមែនជារបស់យើងមិនមែនជាកម្មសិទ្ធិរបស់យើងទេសូម្បីតែខ្លួនប្រាណរបស់យើងក៏មិនមែនជាកម្មសិទ្ធិរបស់យើងដែរអញ្ចឹងយើងត្រូវធ្វើអ្វីៗគ្រប់យ៉ាងដើម្បីរៀបចំ system រៀបចំ step នៅពេលដែលថ្ងៃក្រោយទៅអ្នកជំនាន់ក្រោយគាត់អាចបន្តបានហើយសម្រាប់ខ្ញុំមើលរាប់ពាន់ឆ្នាំមកហើយអ្វីដែលនៅពីមួយចំនួនទៅមួយចំនួនគឺចំណេះដឹងបាទយើងមើលតួអង្គព្រះគ្រប់សាសនាទាំងអស់ព្រះពុទ្ធគ្រីស្ទព្រះយេស៊ូវឬក៏មហាម៉ាត់ឬក៏អីគ្រប់សពទាំងអស់អ្វីដែលនៅបន្តរាប់ពាន់ឆ្នាំគឺចំណេះដឹងអញ្ចឹងសម្រាប់ខ្ញុំអ្វីដែលខ្ញុំកំពុងតែធ្វើដើម្បីបន្តឲ្យអ្នកជំនាន់ក្រោយឬក៏អ្នកផ្សេងទៀតគឺចំណេះដឹងបាទដូចម្សិលមិញយើងធ្វើ conference call ជាមួយនឹងមនុស្សម្នាក់នៅក្នុងចំណោមឪពុកអ្នកមានរបស់ Robert ដែល Robert គាត់និយាយថាគាត់ចាត់ទុកជាឪពុករបស់គាត់បាទមកសាទរបើដែលគាត់អាយុច្រើនហើយហើយគាត់កាន់ឈើចោតគាត់ចាស់គាត់ជរាប៉ុន្តែគាត់នៅតែប្រឹងនិយាយដើម្បីផ្ដល់នូវការអប់រំដល់សាទរគាត់មើលឃើញថាអ្វីមួយដែលនៅបន្តពីមួយចំនួនទៅមួយចំនួនគឺចំណេះដឹងបាទយើងមិនអាចចែកទ្រព្យមិនអាចចែកផ្ទះសំបែងចែកឡានចែកអីទាំងអស់ឲ្យនៅបាន4 5ជំនាន់10 20ជំនាន់ដូចចំណេះដឹងទេបាទយើងឃើញចំណេះដឹងរបស់អាប់រ៉ាហាំលីនខុននៅតែមានអ្នករៀនសូត្របន្តពីគាត់បេនជាមីនហ្វ្រាំងក្លីនសម្ដេចព្រះបាទជ័យវរ្ម័នទី7បាទតួអង្គព្រះវរៈក្សត្ររបស់ខ្មែរយើងឬក៏បុព្វព្រះបរោះខ្មែរយើងតាំងពីដើមមកអ្វីដែលយើងអាចទទួលបានពីគាត់នោះគឺចំណេះដឹងបាទមិនមែនមរតកនោះទេមិនមែនទ្រព្យសម្បត្តិនោះទេបាទលើកលែងតែបតិកភណ្ឌមួយចំនួនដែលគាត់បានសាងសង់មកហើយមានលក្ខណៈយូរអង្វែងដូចជាប្រាសាទអង្គរវត្តបាទនិយាយដល់ប្រាសាទអង្គរវត្តខ្ញុំនៅឃើញអ្នកកាន់ពុទ្ធសាសនានៅសិង្ហបុរីគាត់ជិះឡានជាមួយខ្ញុំគាត់និយាយគាត់សរសើរខ្មែរយើងគាត់សរសើរបុព្វបុរសខ្មែរយើងគាត់ថាបុព្វបុរសខ្មែរយើងឆ្លាតឆ្លាតមែនទែនដោយសារមានអង្គរវត្តហើយមនុស្សមកមើលហើយបង់លុយឲ្យបាទចំណាយលុយអញ្ចឹងបង្កើត business សម្រាប់ប្រទេសកម្ពុជាសម្រាប់អ្នកជំនាន់ក្រោយហើយមនុស្សមកដោយចង់និយាយថាអត់ចាំបាច់ដូចកន្លែងគាត់បាទប្រទេសរបស់គាត់នៅពេលដែលទៅរកលុយតាមរយៈកាស៊ីណូណាកាប់បាទបង្កើតបាបកម្មរបស់គាត់ជឿលើពុទ្ធសាសនាអញ្ចឹងគាត់ខ្សែខ្មែរយើងបាទអញ្ចឹងក្នុងនាមយើងជាជាប្រវត្តិខ្មែរយើងត្រូវតែមានមោទនភាពចំពោះដូនតារបស់យើងដែលគាត់បានបន្សល់ទុកនៅស្នាដៃហើយមួយទៀតខ្ញុំចង់បែងចែកដែរបងបងដែលជាខ្លាអិននៅក្នុង coaching របស់ខ្ញុំគាត់សួរថាលោកគ្រូមានគេសួរខ្ញុំអញ្ចេះ
ថាហេតុអីបានជាយើងចាំបាច់ត្រូវរៀនចំណេះដឹងពីសហរដ្ឋអាមេរិកពីសិង្ហបុរីពីអ្នកនេះពីអ្នកនោះជួបខ្មែរយើងមានចំណេះដឹងមានស្នាដៃតាំងពីដើមមកហេតុអីបានយើងមិនរៀនពីខ្មែរយើងបាទយើងរៀនពីខ្មែរយើងនៅក្នុងស្រុកខ្មែរហើយរួចហើយយើងរៀនចំណេះដឹងរបស់ខ្មែរពីស្រុកក្រៅទៀតអញ្ចឹងគាត់សួរថាមានន័យថាម៉េចលោកគ្រូបាទខ្ញុំធ្លាប់រៀនជាមួយនឹងមនុស្សម្នាក់ដែលគាត់គឺជាបុគ្គលដែលមានចំណេះដឹងជ្រៅជ្រះខ្ពង់ខ្ពស់ហើយគាត់ធ្លាប់ធ្វើជា consultant ឲ្យថាក់ស៊ីនស៊ីណវត្រាអតីតនាយករដ្ឋមន្ត្រីរបស់ថៃគាត់ជា business consultant គាត់បកកែខ្ញុំរៀនពីគាត់គាត់នៅសិង្ហបុរីគាត់និយាយថាពិសិដ្ឋប្រហែលជាអត់ដឹងឬក៏ដឹងដែរគាត់ថានៅឆ្នាំ6ជាងប្រទេសរបស់គាត់គឺប្រទេសសិង្ហបុរីមកសិក្សាពីរបៀបរបបនៅក្នុងការគ្រប់គ្រងប្រទេសពីរបៀបរបបនៅក្នុងការធ្វើអាជីវកម្មពីស្រុកខ្មែររបស់យើងហើយអ្វីៗដែលមានស្រុកខ្មែរជាទូទៅឬក៏នៅអាស៊ីរបស់យើងនិយាយថាអាស៊ីជាទូទៅគេបានយកទៅប្រើប្រាស់យកទៅធ្វើនៅអឺរ៉ុបធ្វើនៅសហរដ្ឋអាមេរិកហើយគេចាប់ផ្ដើមចងក្រងដូចជាចំណេះដឹងមួយចំនួនភាគច្រើនចេញពីប្រទេសដែលមានអាយុកាលចាស់ចាស់ឧទាហរណ៍ដូចជាឥណ្ឌាដូចជាចិនដូចជាខ្មែរយើងដូចជាប្រទេសមួយចំនួនអញ្ចឹងចំណេះដឹងរបស់យើងចំណេះដឹងរបស់អាស៊ីត្រូវបានគេយកទៅហើយគេវេចខ្ចប់គេលក់មកឲ្យអាស៊ីវិញបាទអញ្ចឹងអ្វីដែលយើងទៅរៀនមិនមែនរៀនចំណេះដឹងរបស់អឺរ៉ុបឬក៏ពួកគេហៅថាបច្ចិមប្រទេសហ្នឹងទេគឺជាចំណេះដឹងរបស់យើងប៉ុន្តែគេបានវេចខ្ចប់ល្អហើយអញ្ចឹងយើងយកមកវិញនៅពេលដែលខ្ញុំចាប់ផ្ដើមស្វែងយល់នៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើសមាធិស៊ីជម្រៅល្បឿននៅក្នុងការសិក្សារៀនសូត្រលឿនជាងមុនដោយសារយើងមាន DNA ជាខ្មែរ DNA ជាអ្នកដែលដូនតារបស់យើងគឺជាអ្នកប្រាជ្ញអញ្ចឹងតិចឬក៏ច្រើនយើងមាន DNA ដែលជាមនុស្សដែលពោពេញទៅដោយភាពអស្ចារ្យអញ្ចឹងនៅពេលដែលយើងទៅរៀនខាងក្រៅដែលជាចំណេះដឹងរបស់ដូនតារបស់យើងយើងរៀនឆាប់បានបាទអញ្ចឹងឧទាហរណ៍ដូចជាប្រាសាទអង្គរវត្តយើងក៏លេចមើលបាទគេចាប់បានសិក្សាស្វែងយល់ហើយពេលខ្លះក៏ពិបាកនៅក្នុងការស្វែងយល់ទៀតឧទាហរណ៍ដូចជាយើងទៅកន្លែងគក់ត្រូងយើងគក់អញ្ចឹងទៅបាទឮសំឡេងដួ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 ងបាទមិនឮតិចតិចអញ្ចឹងឮខ្លាំងអញ្ចឹងអ្នកវិទ្យាសាស្ត្រគាត់ចាប់ដើមស្វែងរកនៅអ្វីដែលមាននៅក្នុងបុព្វបុរសខ្មែរយើងបាទអញ្ចឹងអ្វីដែលយើងរៀនពីអ្នកខាងក្រៅមិនមែនចំណេះដឹងរបស់អ្នកខាងក្រៅទេគឺចំណេះដឹងពីអាស៊ីយើងចំណេះដឹងរបស់ពុព្វបុរសយើងដែលយើងមានការចងក្រងដែរប៉ុន្តែមានការបំផ្លិចបំផ្លាញឬក៏ពេលខ្លះយើងអាចបានចងក្រងរួចហើយវាបាត់ទៅវិញអូខេបាទសម្រាប់អស់លោកស្រីបងប្អូនយើងដែលទើបតែចូលមកទស្សនាខ្សែវីដេអូ Live នេះខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងជួយ Share ដើម្បីឲ្យប្រជាពលរដ្ឋកម្ពុជារបស់យើងអាចសិក្សារៀនសូត្របានសម្រាប់ដូចកម្មវិធីព្រឹកមិញដូចខ្ញុំជម្រាបជូនពីខាងដើមសម្រាប់អ្នកដែលគាត់បានសាញ់អាប់ចូលក្នុងកម្មវិធី YouTube.0 គាត់ចូលព្រឹកមិញដោយមិនចាំបាច់បង់ថ្លៃដោយសារសម្រាប់ខ្ញុំចង់ធ្វើឲ្យអ្វីដែលខ្ញុំកំពុងធ្វើនៅក្នុងវិស័យបដោះបដាលគឺជាមុខរបរបន្តបន្សំរបស់ខ្ញុំបាទមិនមែនជាមុខរបរដែលខ្ញុំធ្វើដើម្បីចាំឆ្នាំបាយទេគឺជាមុខរបរបន្តបន្សំអញ្ចឹងខ្ញុំត្រូវប្រឹងដើម្បីបង្កើនប្រភពប្រាក់ចំណូលផ្សេងទៀតឲ្យបានច្រើនដើម្បីខ្ញុំមើលឃើញថាអ្វីដែលខ្ញុំធ្វើនេះជួយមនុស្សបានច្រើនបាទដូចព្រឹកមិញខ្ញុំជួយនៅបានច្រើនពេលខ្លះសូម្បីតែខ្សែវីដេអូដែលខ្ញុំបានធ្វើហ្នឹងមានបងប្រុសម្នាក់គាត់ចាប់យកសម្ដីរបស់ខ្ញុំដែលខ្ញុំនិយាយថាមនុស្សភាគច្រើនរវល់ដើម្បីរវល់ឬក៏រវល់ដើម្បីមករស់នៅរវល់ដើម្បីចិញ្ចឹមជីវិតបាទរវល់ដើម្បីមករស់តែគាត់ភ្លេច design ជីវិតរបស់គាត់ដើម្បីគាត់រវល់ដើម្បីគាត់ខ្លាចទៅជាអ្នកជោគជ័យគាត់រវល់ដើម្បីមានភាពសុខដុមមានភាពសុភមង្គលទទួលបាននៅភាពរីកចម្រើននៅថ្ងៃអនាគតអញ្ចឹងពេលខ្លះវាមានការប្រះចាកជាមួយនឹងអ្វីដែលជាវត្ថុបំណងនៃជីវិតរបស់គាត់អញ្ចឹងមនុស្សបាទមនុស្សពេលខ្លះគាត់រវល់ច្រើនប៉ុន្តែគាត់មិនបានធ្វើអីមួយដែលធ្វើឲ្យគាត់ជោគជ័យនោះទេអញ្ចឹងគាត់រវល់ដើម្បីរវល់អញ្ចឹងនៅពេលដែលគាត់ចាប់បានសម្ដីរបស់ខ្ញុំគាត់ចាប់បានទម្លាប់មួយថ្មីហើយគាត់ចាប់ដើមបង្កើតជាអាជីវកម្មមួយបាទអូខេអឹម
ចឹងអ្វីដែលខ្ញុំចង់បែងចែកនៅពេលនេះគឺពាក់ព័ន្ធជាមួយនឹងបទពិសោធន៍ដែលខ្ញុំបានធ្វើរយៈពេលប្រហែលថ្ងៃនេះជាមួយនឹងក្រុមការងាររបស់យើងហើយចំណុចមួយដែលខ្ញុំចង់រំលឹកពីអ្វីដែលខ្ញុំបានចូលទៅក្នុងកម្មវិធីមួយនៅសិង្ហបុរីកាលពីម្សិលមិញថ្ងៃយើងបានជួបក្រុមអ្នក speaker ក្រុម trainer បាទកំពូលបាទបាទអ្នកខ្លះមានក្រុមហ៊ុន9អ្នកខ្លះមានក្រុមហ៊ុន10អ្នកខ្លះមានក្រុមហ៊ុន4 5បាទគាត់មានបុគ្គលិកអ្នកខ្លះមាន4 500អ្នកខ្លះជិត1000អ្នកបាទហើយគាត់មកធ្វើជា trainer មិនមែនជា business goal របស់គាត់ទេគឺជា business ទី10របស់គាត់ដែលគាត់ធ្វើដើម្បីជួយអ្នកដទៃអញ្ចឹងយើងបានធ្វើការវិភាគសារគ្នាយើងសួរថាបើសិនជាយើងចង់ឲ្យនរណាម្នាក់ជំនួសតំណែងយើងនៅក្នុងក្រុមហ៊ុនរបស់យើងរយៈពេល1ឆ្នាំតើយើងចង់បានមនុស្សនឹងចេះអីខ្លះបាទមានចំណេះដឹងអីខ្លះមានបទពិសោធន៍អីខ្លះរួចហើយឲ្យយើងសរសេរចំនួន10ចំណុចគេហៅថា10 quality of our substitute បាទមនុស្សដែលយើងចង់ឲ្យគាត់ខ្លះជាអ្នកជំនួសរបស់យើងរយៈពេល1ឆ្នាំសាកល្បងមើលអញ្ចឹងសំណួរហ្នឹងគឺចង់ដឹងថាតើអ្វីមួយដែលធ្វើឲ្យមនុស្សជោគជ័យ skill strategy ជំនាញឬក៏ attitude ឬក៏ psychology អញ្ចឹងនៅពេលដែលសរសេរទៅទាំងអស់គ្នា top speaker top trainer នៅអាស៊ីរបស់យើងដែលជួបជុំគ្នារៀបចំជា network នៃ speaker នៃ trainer អញ្ចឹងសរសេរមាន integrity honesty intelligenceបាទ courage បាទសេចក្តីក្លាហានbrave បាទ consistency អីទៀតបាទ teamwork hard working បាទ persistency បាទfocus អញ្ចឹងដល់ពេលយើងមើលពាក្យទាំងអស់ហ្នឹងយើងសួរថាតើវាជាជំនាញឬក៏ជាយុទ្ធសាស្ត្រតើវាជាជំនាញឬក៏ជាអ្វីបាទលោកស្រីអាចគិតមើលពាក្យសុចរិតភាពភាពស្មោះត្រង់សេចក្តីក្លាហានការធ្វើការប្រកបដោយការយកចិត្តទុកដាក់សេចក្តីអង់អាចបាទភាពអត់ធ្មត់តើទាំងអស់នឹងជាជំនាញឬក៏ជាអត្តចរិតបាទយើងឆ្លើយមើលថាតើវាជាជំនាញឬក៏ជា attitude វាជា skill ឬក៏ជា attitude បាទអញ្ចឹងយើងមើលទៅវាគឺជា attitude អញ្ចឹងអ្វីដែលខ្ញុំចង់បែងចែកនៅទីនេះគឺដើម្បីយើងជោគជ័យគឺយើងត្រូវមើល attitude របស់យើងយើងត្រូវមើល behavior របស់យើងយើងត្រូវមើល psychology របស់យើងមិនមែនយើងចង់ជោគជ័យយើងគិតតែរៀន skill បាទចង់មកចាប់ skill របស់យើងបាទប្រើអត់កើតដោយសារតែ attitude របស់យើងអន់បាទ attitude របស់យើងអន់អត់មានវិន័យអត់មានទម្លាប់ចូលប្រជុំយឺតជាងគេបាទអូខេពីរអ្នកគូតដឹងរបស់យើងទាំងពីរអ្នកហ្នឹងនិយាយ attitude បាទអបអសាតោបាទបញ្ញាហើយនឹងបងអូនស្រីលីណាអញ្ចឹងគឺ attitude អ្វីមួយសំបីតែស្វាមីភរិយាបើសិនជាម្នាក់ដើរតួជាអ្នកប្រយុទ្ធម្នាក់ទៀតត្រូវដើរតួជា lover បាទជាអ្នកគេថាគូស្នេហ៍មិនអាចអូស្វាមីដើរតួចេញមកជាអ្នកប្រយុទ្ធហើយម្នាក់ទៀតអ្នកប្រយុទ្ធដែរអញ្ចឹងបាទអ្នកប្រយុទ្ធប៉ះអ្នកប្រយុទ្ធបាទមានបញ្ហាជាមួយគ្នាអញ្ចឹងបើសិនជាម្នាក់ទៀតជា lover បាទម្នាក់ទៀតអាចដើរតួជាព្រះគេហៅថាព្រះអធិរាជបាទពីរហ្នឹងអត់ប្រឆាំងគ្នាតែបើសិនជាម្នាក់ទៀតពួកឯងមនុស្សយើងមាន4តួអង្គតួដែលខ្ញុំតែងតែលើកឡើងតួអង្គទី1គឺអ្នកប្រយុទ្ធតួអង្គទី2គឺអ្នកលេងសៀកបាទអ្នកលេងសៀកក៏រៀងរប៉លពោបន្តិចយើងកំពុងនិយាយសរគាត់អាចនិយាយក្ហមនិយាយ Q ដើម្បីផ្លាស់ប្ដូរស្ថានភាពបាទមួយទៀតគេហៅថា lover បាទពោពេញទៅដោយសេចក្ដីស្រឡាញ់ទន់ភ្លន់ពិសេសដូចអ្នកស្រឡាញ់គ្នាថ្មីថ្មីអញ្ចឹងមានអីមិនពេញចិត្តអត់អីអូខេ everything is perfect everything is smooth បាទអាហ្នឹងថ្ងៃណាមួយដឹងហើយបាទ smooth ដំបូងហើយតែយូរតិចឡើង smooth ហើយយូរតិចចេញអា warrior ចេញអ្នកប្រយុទ្ធមកហើយបាទចឹងទី1អ្នកប្រយុទ្ធទី2អ្នកលេងសៀកទី3 lover គូស្នេហ៍ហើយទី4គឺព្រះអធិរាជព្រះអធិរាជគឺជាមនុស្សដែលមានទស្សនៈវិស័យវែងឆ្ងាយមានវត្ថុបំណងមានគោលដៅមានបេសកកម្មចឹងអ្នកទាំង4ហ្នឹងក្នុងពេលតែមួយអាចអាច
បាទអាចចូលគ្នាបានបាទបញ្ញាយល់បញ្ញា warrior ច្រើនអញ្ចឹងនៅពេលដែលជួបខ្ញុំថ្ងៃក្រោយខ្ញុំលើកទឹកចិត្តបំលែងចេះដើរតួគ្រប់ទាំង4អ្នកដែលជោគជ័យគឺដើរតួគ្រប់ទាំង4បើសិនជាយើងមើលការធ្វើការ debate រវាង Donald Trump ជាមួយនឹង Hillary បាទពីរអ្នកហ្នឹង play ទាំង4តួអង្គហ្នឹង warrior ពេលខ្លះត្រូវ defend ត្រូវការពីគំនិតរបស់គាត់គឺ warrior តមកទៀតបាទនៅពេលដែលគេសួរចាំចំណុចខ្សោយរបស់គាត់គាត់ឆ្លើយផ្សេងហ្នឹងគេហៅថាអ្នកលេខសៀកបាទឆ្លើយបង្វៀងទៅបាត់បាទបន្ទាប់មកទៀតមើលតែគេរៀងខឹងរៀងក្តៅជាមួយគាត់គាត់ប្រើសំឡេងប្រើខ្សែភ្នែកបែប lover បាទភ្នាក់អាបញ្ជូននឹងក្តីស្រឡាញ់រួចហើយដើម្បីឲ្យជាបរិបទអាមេរិកគ្រប់គ្រងគាត់យកពីទស្សនវិស័យយកពីទិសដៅយកពីគោលដៅថ្ងៃអនាគតអញ្ចឹងទាំង4នឹងត្រូវមានមនុស្សយើងត្រូវមានប៉ុន្តែទាំង4នឹងយើងអត់អាចបាទម្នាក់warrior ម្នាក់ទៀត warrior គឺអត់ត្រូវគ្នាទេតែបើស្វាមីភរិយា lover ទាំងពីរអត់អីទេប៉ុន្តែបើសិនជាដើរតួ lover ទាំងពីរ every day every night every month every time បាទពេលណាមួយមានវិបត្តិដោយសារតែ lover មានន័យថាខុសមាន10ខុស5អូខេអត់បញ្ហាបាទមាន10ខុស6អូខេអត់បញ្ហាអត់បញ្ហារហូតបាទនៅពេលដែលបញ្ហាផ្គុំគ្នាច្រើនអានឹងចេញមកបញ្ហាហ្មងអូខេខ្ញុំចង់បែងចែកត្រឹមហ្នឹងអញ្ចឹងសម្រាប់អស់លោកស្រីដែលបានចូលកម្មវិធីព្រឹកមិញបងប្អូនយើងបានចូលកម្មវិធីព្រឹកមិញបាទអបអរសាទរដោយសារតែអស់លោកស្រីបានធ្វើសេចក្តីសម្រេចចិត្តមួយដែលគឺជាដំណើរការដែលយើងនឹងធ្វើការគ្រប់គ្រងគ្នារហូតនៅក្នុង YouTube Point O យើងផ្ដោតទៅលើកត្តាមួយចំនួនសំខាន់នៅក្នុងឆាកជីវិតរបស់យើងគឺទី1ផ្នែកសុខភាពផ្លូវកាយទី2សុខភាពផ្លូវចិត្តទី3បាទសុខភាពផ្លូវអារម្មណ៍ទី4តាក់ទងជាមួយនឹងផ្នែកថវិកាទី5តាក់ទងផ្នែក business ទី6តាក់ទងជាមួយនឹងការចូលរួមជួយសង្គមបាទទី7ពាក់ព័ន្ធជាមួយនឹងការតំណាក់តំណងជាមួយសង្គមជាមួយនឹងមនុស្សទូទៅមានន័យថា network បាទខ្សែកសាងបណ្ដាញកសាងខ្សែបើសិនជាយើងអត់មានបណ្ដាញទេកាលណាយើងមានបណ្ដាញគឺយើងមានជំនឿជាក់ការធ្វើអីក៏ដោយបើសិនជាយើងអត់មានជំនឿជាក់អត់មានបណ្ដាញអត់មានការរាប់អានគ្នាយើងពិបាកធ្វើកិច្ចការជាមួយគ្នាពិសេសបើសិនជាយើងសម័យមើលបើសិនជាបងចង់រើស CEO សម្រាប់ក្រុមហ៊ុនបងអាចយកមនុស្សម្នាក់ដែលទៅតែមកពីណាវិន័យនិងប្រវត្តិច្បាស់លាស់មកកាន់ក្រុមហ៊ុនយើងគឺអត់យើងអត់ហ៊ានទេអញ្ចឹងពាក្យថាបណ្ដាញពាក្យថាខ្មែរយើងចូលចិត្តថាខ្សែស្រឡាយវាជារឿងមួយដែលចាំបាច់បើសិនជាអានេះខ្ញុំនិយាយនៅក្នុងន័យ positive នៅក្នុងក្របខ័ណ្ឌ business បាទការតំណាក់តំណងយើងត្រូវរាប់អានមនុស្សយើងត្រូវស្វែងយល់ចិត្តមនុស្សបើសិនជាយើងអត់ជឿជាក់គាត់ថាមនុស្សនឹងមានសមត្ថភាពអត់បាទបងៗណាខ្លះដែលហ៊ានប្រថុយបាទហ៊ានប្រថុយឲ្យទ្រព្យសម្បត្តិរបស់យើងដែលខំកសាងមក4 5ឆ្នាំ10 20ឆ្នាំទៅឲ្យអ្នកដទៃបាទសូម្បីពួកខ្ញុំទៅដល់មកដល់ពេលនេះដល់កម្រិតមួយដែលពួកខ្ញុំកំពុងតែរក្រមរក្សាភិបាលឯករាជ្យជនជាតិបរទេសក្តីខ្មែរក្តីដើម្បីជួយឲ្យយើងទៅមកកម្រិតទៀតបាទទៅមកកម្រិតទៀតដោយសារយើងកំពុងតែរៀបចំយុទ្ធសាស្ត្រដើម្បីធ្វើការចាក់ជាលក្ខណៈគេហៅថា strategic partner ជាមួយនឹងអ្នកនៅស្រុកក្រៅដើម្បីយើង link បាទនៅក្នុងប្រទេសទាំងបាម៉ានឹងដើម្បីធ្វើឲ្យយើង strong អញ្ចឹងយើងអត់នៅតែឯងទៀតទេបាទប្រទេសពិភពលោករបស់យើងឆ្លងចូលដល់កម្រិតមួយទៀតគឺcooperationism គឺការសហប្រតិបត្តិការបាទអូខេអរគុណច្រើនសម្រាប់ការតាមដានហើយសូមអបអរសាទរសម្រាប់បងបងអស់លោកស្រីបងប្អូនយើងបងប្អូនដែលបានចូលរួមនៅក្នុងកម្មវិធីការពិព្រឹកមិញបាទអ្នកដែលបានចូលអត់ដឹងថាវាពិសេសប៉ុណ្ណាទេប៉ុន្តែបន្តពីកម្មវិធីហើយបាទឃើញថាឆ្លើយឆ្លងហើយខ្ញុំនឹងសុំសិទ្ធគាត់ដើម្បីផុសនៅអ្វីដែលគាត់បានសរសេរខ្ញុំមើលទៅពេញចិត្តមែនទេបាទសប្បាយចិត្តដែលថាឃើញគាត់អសរសេរផុសនឹងបង្ហាញអំពីភាពរីករាយដែលគាត់មិនមានរយៈពេល10ឆ្នាំ20ឆ្នាំមកហើយថ្ងៃមិញនេះគាត់បានបំបែកនៅអ្វីមួយដែលចាត់ទុកជាដុំថ្មបំបែកនៅអ្វីមួយដែលចាត់ទុកជាឬក៏ដកបាឡាចេញពីខ្លួនរបស់គាត់ដែលធ្វើឲ្យគាត់មានអារម្មណ៍សប្បាយរីករាយ
មានតំណែងល្អជាមួយនឹងក្រុមគ្រួសាររបស់គាត់បាទគឺជារឿងមួយដែលមនុស្សម្នាក់ៗត្រូវតែធ្វើបាទជារឿងមួយដែលមនុស្សម្នាក់ៗត្រូវធ្វើបាទអរគុណច្រើនលោកដុកទ័រយើងនឹងជួបគ្នានៅថ្ងៃទី31ហើយតាមលឺលហៀងលហៀងប្រហែលជាអ្នកបងគាត់បានពិភាក្សាការពិព្រឹកមិញគាត់ចង់ទទួលបាននៅការបង្វឹកហើយជាមួយខ្ញុំផ្ដល់ជូនដោយសារគ្រូបង្វឹកដូចលោកគ្រូជាដុកទ័រអញ្ចឹងដែរយើងធ្វើតេស្តយើងឆែកមើលបាទដោយលោកគ្រូផលិតមើលកម្រិតជាតិស្ករជាតិខ្លាញ់បាទសម្រាប់ខូចក៏យើងមើលដែរដោយសារយើងគឺជា human engineering អញ្ចឹងយើងមើលថាតើយើងត្រូវការអីគេពិតប្រាកដដែលយើងដើម្បីយើងផ្ដល់ជូនបាទបងសុភិរិតអរគុណច្រើនបាទខ្ញុំលើកទឹកចិត្តអ្នកដែលធ្លាប់ចូលកម្មវិធី YouTube ផាន់អូហើយដោយករណីនៅក្នុង Rich Dad អញ្ចឹងគឺរៀងរាល់ឆ្នាំពួកគាត់តែងតែធ្វើអាហ្នឹងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតគាត់ដាក់ថាតើតើជាមួយ intensive goal setting program របស់គាត់រៀងរាល់ឆ្នាំដែលកម្មវិធី YouTube Point O របស់យើងគឺជាកម្មវិធីមួយដែលខ្ញុំ modify បាទបងបងចង់យល់ពាក្យថា modify យ៉ាងម៉េចយើងមើល Apple យើងមើល iPhone បាទ Steve Jobs គាត់មិនមែនជាអ្នកផលិតទូរស័ព្ទដៃមុនគេទេប៉ុន្តែគាត់គឺជាមនុស្សដែល modify មិនថាច្បិចយកចំណុចខ្លាំងរបស់ផលិតផលផ្សេងៗគ្នាមកផ្គុំគ្នាអញ្ចឹង YouTube Point O គឺជាកម្មវិធីមួយដែលខ្ញុំ modify ចេញពីកម្មវិធីប្រហែលជា10 20កម្មវិធីពី10 20គ្រូដើម្បីមកផ្គុំចូលគ្នាហើយពីឥឡូវទៅនៅពេលដែលទោះបីយើងចូល10ដងខ្ញុំជឿថាអ្វីដែលយើងបានគឺអត់ដូចគ្នាទេដោយសារយើងផ្ដោតទៅលើ psychology របស់យើងច្រើនបាទអញ្ចឹងសម្រាប់អ្នកដែលបានចូលហើយនៅពេលដែលយើងចូលទៀតបាទការតំណងរបស់យើងកាន់តែលឿនបាទបញ្ញាសួរបានបាទតិចទៀតខ្ញុំបញ្ចប់កម្មវិធីរបស់ខ្ញុំអញ្ចឹងបញ្ញាអាចសួរមកខ្ញុំអាចឆ្លើយបានខ្ញុំឆ្លើយនៅនេះឬក៏បញ្ញាអាចសួរនៅក្នុងឆាតផ្ទាល់ក៏បានដែរបាទហើយថ្ងៃមិញខ្ញុំជិះកាត់ទីតាំងទី2របស់យើងឃើញបញ្ញាដាក់បុគ្គលិកបាទអបអសាទរបាទកុំធ្វើខ្លួនឯងបាទយើងត្រូវចេះ leverage យើងត្រូវបាទនៅខាងក្រោយខ្ញុំគឺទូដាក់ឯកសារហើយខ្ញុំដាក់កណាត់ខ្មៅវិលើបាទជាទូទៅចិត្តសាស្ត្រនៅក្នុងការធ្វើការបង្ហាត់បង្អាការធ្វើវីដេអូ live ឬក៏វីដេអូ recording យើងមើលដូចលោក Hitler នៅពេលដែលគាត់និយាយគឺគាត់ដាក់ពណ៌ខ្មៅព្រោះឲ្យគាត់បើកភ្លើងតែកន្លែងដែលគាត់និយាយអញ្ចឹងដើម្បីទាញអារម្មណ៍បាទអញ្ចឹងអូខេបាទចម្រើនអបអសាទរបានចូលរួមការពីព្រឹកមិញហើយបាទយត្តទៅដល់សៀមរាបនៅចម្រើនបាទហើយឮថាព្រឹកមិញចេញពីកម្មវិធីរបស់យើងទៅសៀមរាបហើយខ្ញុំជឿថាចម្រើនទទួលបានបទពិសោធន៍ទី1ដែលឃើញស្ថានភាពកើតមាននៅក្នុងបន្ទប់យើងហើយខ្ញុំជឿថានៅក្នុងថ្ងៃទី31បើមនុស្សចូល100នាក់ទាំង100នាក់បាទនឹងក្រាយបាទដោយសារវាគឺជា process មួយបាទព្រឹកមិញមានបងបងតែគាត់ថាអ្នកដែលចូលនៅក្នុងកម្មវិធីរបស់ខ្ញុំគឺអ្វីដែលកើតមានឡើងនៅក្នុងបន្ទប់យើងអាចយកចេញមកក្រៅបានទេបាទអ្វីដែលកើតមានឡើងនៅក្នុងបន្ទប់គឺជារឿងនៅក្នុងបន្ទប់បាទគឺជារឿងនៅក្នុងបន្ទប់អូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនារហូតមកដល់ពេលនេះហើយដោយសារតែពេលវេលាក៏យូរហើយដែរម៉ោង10កន្លះខ្ញុំចាប់ដើមធ្វើតាំងពីម៉ោង 9:33 នាទីវ៉ាវបាទជិត1ម៉ោងបាទល្អមែនទែនបាទអញ្ចឹងហើយអូ the meaning behind me បាទមានរឿងច្រើនលីណាផ្កាហើយជាមួយនឹងសត្វឃ្មុំហ្នឹងគេនិយាយអំពី precisional law បាទគឺជា law មួយនៅក្នុង business យើងនឹងទទួលបានប្រាក់ចំណូលកាន់តែច្រើនយើងនឹងទទួលបានភាពជោគជ័យកាន់តែច្រើននៅពេលដែលយើងជួយអ្នកដទៃកាន់តែច្រើនអត្តន័យនៃរូបផ្កាជាមួយនឹងសត្វឃ្មុំហ្នឹងប៉ុន្តែដោយសារប្រើវីដេអូ live ខ្ញុំប្រើទូរស័ព្ទដៃខ្ញុំដាក់ពីមុខអញ្ចឹងអសរឃើញបច្រាស់ហើយមួយទៀតឃើញលេខមួយនោះ for thing to change first I must change មានន័យថាដើម្បីឲ្យរឿងអ្វីៗគ្រប់យ៉ាងដើម្បីឲ្យទ្រព្យសម្បត្តិរបស់យើងដើម្បីឲ្យតំណែងតំណងក្រុមគ្រួសារដើម្បីឲ្យភាព
ជោគជ័យនៅក្នុងជីវិតរបស់យើងមានភាពល្អប្រសើរឡើងលុះណាទៅយើងមានការផ្លាស់ប្ដូរខ្លួនយើងហើយនៅខាងនេះflip chart មួយនោះគេដាក់ថា clarity lead to power បាទភាពច្បាស់លាស់នាំទៅកាន់ឲ្យនាំឲ្យមានអំណាចបាទមានន័យថានៅពេលដែលយើងច្បាស់លាស់ចង់បានអីមួយយើងនឹងមានអំណាចមកដូចគ្នាយើងពីរនាក់អញ្ចឹងបាទលីណានិងបញ្ញានៅពេលដែលយើងច្បាស់លាស់ថាពីរនាក់យើងគឺជាគូស្វាមីអនាគតសម្រាប់ជីវិតរបស់យើងបាទយើងហ៊ានដើម្បីជួបមុខគ្នានៅចំពោះមុខចាស់ចាស់យើងហ៊ានដើម្បីបន្តដំណើរផ្លូវជីវិតរបស់យើងទៅដល់មួយកម្រិតទៀតតាមរយៈការចងសម្ព័ន្ធភាពនេះក្នុងនាមជាស្វាមីភរិយាអញ្ចឹង clarity ភាពច្បាស់លាស់នាំឲ្យយើងមានអំណាចអំណាចគឺជាសមត្ថភាពនៅក្នុងការធ្វើសកម្មភាពឬក៏អំណាចគឺជាលទ្ធភាពនៅក្នុងការធ្វើសកម្មភាពទៅពេល flip chart មួយទៀត the only failure is the failure to participate អញ្ចឹងដូចកម្មវិធីព្រឹកមិញអញ្ចឹងអ្នកដែលបរាជ័យជាមួយនឹងកម្មវិធីរបស់យើងគឺជាអ្នកដែលមិនបានចូលរួមនៅក្នុងកម្មវិធីអ្នកដែលបរាជ័យនៅក្នុងវិស័យ real estate គឺជាអ្នកដែលមិនបានប្រឡូកនៅក្នុងវិស័យ real estate អ្នកដែលបរាជ័យនៅក្នុង business គឺជាអ្នកដែលមិនបានប្រឡូកនៅក្នុង business អ្នកដែលបរាជ័យនៅក្នុងវិស័យការធ្វើវិនិយោគគឺជាអ្នកដែលមិនបានចូលប្រឡូកនៅក្នុងវិស័យវិនិយោគបាទទាំងអស់ហ្នឹងគឺជា general life principle វាគឺជាគោលការណ៍ដែលពួកខ្ញុំប្រើប្រាស់នៅក្នុងក្រុមហ៊ុនរបស់យើងនៅក្នុងកន្លែងរបស់យើងអូខេអញ្ចឹងអរគុណច្រើន Yes I want to know it បាទបញ្ញាត្រូវជួបខ្ញុំឲ្យបានញឹកញាប់ហើយពិសេសនៅពេលដែលគេមានកម្មវិធីជួបជុំដូចព្រឹកមិញបញ្ញាត្រូវមកអញ្ចឹងបងថ្លៃបញ្ញាឲ្យសួរខ្ញុំព្រឹកមិញហេលោកគ្រូអត់នាំសិស្សលោកគ្រូមកថាបើជាគ្នារវល់បាទអញ្ចឹងបញ្ញាឯងត្រូវចូលបាទត្រូវចូលដើម្បីឲ្យយើងរីកចម្រើនលឿនហើយattitude របស់យើងបើសិនយើងដឹងថាយើងជា warrior ជាអ្នកចម្បាំងយើងត្រូវបំលែងខ្លះហើយពេលខ្លះនៅពេលដែលយើងមានគូស្វាមីបាទតួនាទីរបស់យើងលែងដូចមុនទៀតហើយយើងអាចដើរតួជាអ្នកចម្បាំងរហូតបានទេយើងត្រូវមានការបត់បែនបាទពីមុនយើងអាចធ្វើខ្លាំងរហូតបានតែនៅពេលដែលយើងមានគូមានសកលយើងលែងខ្លាំងរហូតហើយយើងបាទតួនាទីមានបញ្ញាឯនៅកន្លោះអាចជាសត្វខ្លាប៉ុន្តែនៅពេលដែលកាហើយអាចជាសត្វឆ្មាកថាបានដែរមកខាងទៀតខ្លាចសត្វខ្លាបាទអូខេខ្ញុំនិយាយលេងបាទអាចជាការពិតបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅខ្សែវីដេអូដ៏មានតម្លៃនេះហើយសម្រាប់អស់លោកស្រីដែលបានទស្សនាបាទសូមជួយ click share ដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងអាចទទួលបាននៅចំណេះដឹងដែលខ្ញុំបានចែករំលែកហើយខ្ញុំជឿជាក់ថាយើងនឹងជួបគ្នានៅពេលណាមួយនៅក្នុងកម្មវិធីផ្ទាល់ឧទាហរណ៍ដូចជាកម្មវិធីដែលខ្ញុំបានរៀបចំជាបន្តបន្ទាប់បាទជាបន្តបន្ទាប់ដែលយើងមានគឺមាន CashFlow Club Cambodia យើងធ្វើជារៀងរាល់ខែបាទឥឡូវយើងកំពុងតែរកបន្ទប់ធំដោយសារខែនេះអ្វីដែលជា challenge របស់យើងគឺមនុស្សពេញបន្ទប់ហើយតុកមកតុកយើងដាក់រហូតដល់8អ្នកដែល8ទៅ9អ្នកដែលលើសបាទលើស standard របស់គេបាទជាទូទៅ CashFlow ដាក់ច្រើនបំផុតគឺ6អ្នក7អ្នកគឺច្រើនបំផុតហើយប៉ុន្តែដោយសារតែបងប្អូនអញ្ជើញមកអញ្ចឹងទៅអ្នកខ្លះបាន confirm គាត់អញ្ជើញមកពេញបន្ទប់បាទហើយអញ្ចឹងយើងកំពុងឲ្យរកបន្ទប់ធំមួយទៀតយើងដាក់ហើយយើងមានកម្មវិធី YouTube.0 ហើយនឹងការជួបជុំ YouTube.0 ជាបន្តបន្ទាប់ហើយនៅចុងខែ10នេះខ្ញុំនឹងចាប់ផ្ដើមMastery 2.0 គឺជាកម្មវិធី coaching advanced សម្រាប់អ្នកដែលគាត់ចង់ run highway គាត់ត្រូវរត់ចូល Mastery 2.0 ដោយសារគឺជាកម្មវិធីមួយដែលនិយាយអំពី human engineering បាទគឺជា process នៅក្នុងការ engineer ធ្វើឲ្យមនុស្ស upgrade ខ្លួនឲ្យលឿនបាទធ្វើ business ឲ្យខ្លាំងដោយអ្វីដែលខ្ញុំបានជម្រាបជូនពីខាងដើមពីការដែលខ្ញុំបានចូលរួមកម្មវិធីជាមួយ Master Server ហ្នឹងមាសាទើបើគាត់ត្រូវបានអញ្ជើញដោយលោក Richard Branson ដែលគាត់ជា billionaire ម្នាក់នៅអង់គ្លេសជាមួយនឹង billionaire ផ្សេងទៀតប្រហែលជា30នាក់ជាងបាទគាត់ជួបគ្នារយៈពេល3ថ្ងៃដែលគាត់មើលអំពីទំនោរពិភពលោកហើយមាសាគាត់បានសរសេរអត្ថបទប្រហែលជា20ទំព័រនិយាយពីការទស្សន៍ទាយពិភពលោកថាតើ10ឆ្នាំ20ឆ្នាំ30ឆ្នាំទៅមុខទៀត
50ឆ្នាំរហូតដល់100 200ឆ្នាំទៅមុខទៀតតើពិភពលោករបស់យើងវាវិវត្តទៅណាអញ្ចឹងគាត់បានសរសេរឯកសារហ្នឹងហើយគាត់នឹងក្រុងចែករំលែកជាមួយនឹងពួកខ្ញុំដែលពួកខ្ញុំនៅក្នុង insider នៅក្នុងបណ្ដាញរបស់ពួកគាត់បាទអូខេបាទអរគុណច្រើនសម្រាប់ការតាមដានហើយនៅពេលនេះខ្ញុំបាទសូមជូនពរដល់លោកស្រីបងប្អូនយើងទូជួបតែសេចក្តីសុខសេចក្តីចម្រើនហើយគេងសុបិនល្អបាទគេងអត់សុបិនរត់តែប្រសាដោយសារនៅពេលដែលអស់លោកស្រីគេងអត់សុបិនគេងស្ងប់បាទបាទអញ្ចឹងជូនពរឲ្យលោកស្រីជួបតែសេចក្តីសុខសេចក្តីចម្រើនមានសុភមង្គលក្នុងក្រុមគ្រួសារបន្តធ្វើកិច្ចការទទួលបាននៅលទ្ធផលខ្ពស់ហើយកុំភ្លេចជួយអ្នកដទៃឲ្យបានច្រើនបាទតាមរយៈការផ្ដល់នៅអត្វាយផ្ដល់នៅកោគំនិតល្អល្អបែងចែកនៅអ្វីដែលយើងមានបាទយើងធ្វើម៉េចយើងជួយពីមនុស្សម្នាក់បាទដើម្បីឲ្យមនុស្សជាតិដើម្បីឲ្យប្រទេសកម្ពុជារបស់យើងដើម្បីឲ្យពិភពលោករបស់យើងដែលយើងហៅថា home បាទ home របស់យើងគឺពិភពលោករបស់យើងទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនតាមរយៈមនុស្សមានសេចក្តីស្រឡាញ់មានការគ្រប់គ្រងមានការរាប់អានគ្នាទៅវិញទៅមកអូខេអរគុណច្រើនបាទជូនពរឲ្យលោកស្រីជួបតែសេចក្តីសុខចម្រើននៅពេលនេះខ្ញុំបាទសូមអរគុណច្រើនសូមជម្រាបលា